ខ្ញុំខ្មោះទៅប្រពន្ធខ្ញុំមួយ បើខ្ញុំមានពីរ បើខ្ញុំមានពីរ សូមឲ្យទេវតា សូមឲ្យទេវតា ចាបង្កើតកូនរបស់ខ្ញុំបានម្នាក់មួយម្នាក់មួយមួយឆ្នាំមួយមួយ ដែល ចាបានអត់ឆ្នាំឆ្នាំចុងឆ្នាំមួយមួយស្រីប្រុសស្រីប្រុសចាអត់ចា ឲ្យឲ្យមកខាងខាងស្វាមីយើងមកឲ្យចាក់យាយទៅវិញមកហើយកូនឯងសច្ចាដូចគ្នាកូនតោះខ្ញុំសូមសច្ចាថា ខ្ញុំសូមសច្ចាថា ក្នុងមួយជីវិតខ្ញុំនេះ ក្នុងមួយជីវិតខ្ញុំនេះ ខ្ញុំតែស្រឡាញ់តែប្តីខ្ញុំមួយកូនថាអញ្ចឹងកូន ស្រឡាញ់តែប្តីមួយកូន អើចឹងសូមលេខស្វាគមន៍មកខ្លាំងខ្លាំងមួយបាទ ចាកូនចាអ្នកទាំងពីរជាប្តីប្រពន្ធប្រកបឲ្យកូនចាដល់ពេលវេលាណាបងណាមានកំណត់ចាជប់បត្រៃមានតែម្ដងចាថាថ្នាក់លោកតែជាដូចទឹក ទៀតធីតាអូន បាទបង បើចឹងអូនដឹងរឿងហេតុការណ៍អស់ហើយអូនលើកដៃឡើងបងនឹងជប់បត្រៃមាសប្រាក់ទឹកសេរី3ប្រការយកទៅចម្រើនកែថាកែសីកូនលោកបលាមហាបានអូនណាសូមរំលឹកនឹកកូនដល់សកតិវរាជស្ដេចទេវតាខ្ញុំជប់បត្រៃមាសប្រាក់ទឹកសេរី3ប្រការការជភូព្រឹកឲ្យបានដូចសេចក្តីប្រាថ្នាអើទេវតាយាងមកហើយ លោកអើយទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មី ហើយដល់ទឹកត្រៃមាសប្រាក់ទឹកសេរី3ប្រការការជភូព្រឹកដល់អូនធ្វើដំណើរជុំលោកផល្លាមមហាសម្បត្តិតែម្ដងដល់ហើយភូមិសម្បុកស្រុកសម្បូរគឺចូលព្រះលោកសេដ្ឋីមានរៀបការអូនប្រុសស្រីយើងនាំកន្ត្រៃមកជាជុំលោក ចាកន្ត្រៃកន្ត្រៃមានបងប្អូនណាត្រូវការកន្ត្រៃមានប្រាក់ប្រាក់ទឹកសេរី3ប្រការចំពោះព្រឹកចា ត្រៃកាត់ដល់កូនណាប្រុសស្រីមានជោគមានជ័យស្រីមង្គល ចាម្ចាស់បងមើលមើលសពរបស់នោះចាបង ចប់អស់ហើយចាមានសពអស់ហើយការការជំពូព្រឹកមានទាំងកញ្ចក់ទឹកទៀតអូនណា ចាចាខ្ញុំចូលតែម្ដងចាបងណោះ ក៏តែម្ដង ចាជំរាបសួរលោកភពផល្លាមហាសម្បត្តិចាំពួនលោកអូយស្អាតស្អាតខ្លាំងណាស់លោកអើយ ដឹងមកយ៉ាង ចាមិនបង មានជំទាវតូចជំទាវធំ ចាចាចាត្រូវហើយ ជំទាវតូចអូនឯងខ្ញុំគាត់ឃើញអី អូនអត់ ឲ្យតែកាបូបនឹងវាតូចអានឹងថាជំទាវតូចហើយ តូចដាក់អត់ធំនេះ កាបូបធំនឹងជំទាវធំហើយ កាបូបកាបូបអីគេបង កាបូបនឹងកតាម ខ្ញុំថាកាបូប បាទទេវតាហៅកាបូបចឹង ថាកាបូបចឹងហ៎ចាក៏មានកាបូបហ្នឹងបានមានលុយ ហ្នឹងហើយ ចាអញ្ចឹងមកចូលជាវតែម្ដងមកណោះ គាត់ត្រូវការជាវហើយ ចាឥឡូវជាវដែរអូនមកពេលមិនមើលតើគ្រប់សាំងអស់គ្រប់សាំងចាកន្ត្រៃមាសក្រាស់ប្រាំគាត់ប្រកាសមែនអត់ មែន មែនណាស់អត់តម្លៃ ចា អញ្ចឹងជាវអត់ ជាវ ដាក់លុយ ដាក់លុយហ្នឹងហើយ បាទអូលុយ បាសលុយហ្នឹង ខ្ញុំអត់ទេ